បន្ទាប់មកទៀតនេះគឺគូទី72គូទី72កំពុងតែបាទបោះជំហានយោងមកឆ្លងកាត់កងពាន់ទី2គូទី72ខ្សែទឹកខាងក្នុងពាក់លេខ143សសុវណ្ណដេជោសែនជ័យដែលជាទូករបស់ខេត្តព្រៃវែងដែលមានឯកសណ្ឋានពណ៌សរំលេចទៅដោយចុងចង្វាពណ៌សដែរចំណែកឯខ្សែទឹកខាងក្រៅពាក់លេខ144មានឈ្មោះថារកាខ្នោធីតាសែនជ័យសេរីឧត្តមបាទគឺជាទូករបស់ខេត្តកូនពៅគឺខេត្តត្បូងឃ្មុំរបស់ប្រជាណាចក្រកម្ពុជា ដែលមានឯកសណ្ឋានពណ៌ខៀវទឹកប៊ិចបាទរំលេចទៅដោយចុងចង្វាពណ៌ក្រហមមើលទៅឃើញថាលបឿនប្រហាក់ប្រហែលគ្នាទេដែលពាក់ផ្លាកលេខ144ស្ថិតនៅខ្សែទឹកខាងក្រៅបាទសូមមេត្តាជួយតាមដានបាទឥឡូវនេះគឺប្រហាក់ប្រហែលគ្នាបាទប៉ិនគ្នាតែម្ដងបាទខុសត្រូវនោះខ្ញុំមិនទាន់ហ៊ានសន្និដ្ឋាននឹងជម្រាបជូនអំពីជ័យជំនះទុកជូនគណៈកម្មការបច្ចេកទេសដែលកំពុងតែតាមដានទៅតាមការអុំប្រណាំងនេះបាទ។